ឃាតលាក់មុខហាន់ពីរជង្គង់គឺជាអាវុធសម្ងាត់ក្នុងការផ្ដួលដៃគូបច្ចឃាតលាក់មុខហាន់ពីរជង្គង់គឺជាអាវុធសម្ងាត់ដ៏គួរឲ្យខ្លាចកំឡុងពេលប្រកួតនៅពេលរូបគេប្រឈមមុខជាមួយនឹងដៃគូគាត់មើលទៅស្ងប់ស្ងាត់ប៉ុន្តែក្នុងចិត្តពោពេញដោយយុទ្ធសាស្ត្រជង្គង់របស់គាត់រហ័សដូចខ្យល់និងមានកម្លាំងដូចព្យុះពេលដៃគូបោកចន្លោះបន្តិចបន្តួចគាត់អាចវាយជង្គង់បានភ្លាមៗតែម្ដងការវាយមួយជង្គង់របស់គាត់អាចធ្វើឲ្យដៃគូស្ទើរតែបាត់បង់សមត្ថភាពការពារខ្លួនអស់តែម្ដងមនុស្សជាច្រើនមិនរំពឹងថាជង្គង់អាចក្លាយជាអាវុធដ៏ខ្លាំងបែបនេះឡើយហាន់ពីគឺជាកីឡាករដែលតែងតែវឹកហាត់យ៉ាងខ្លាំងដើម្បីពង្រឹងកម្លាំងនិងបច្ចេកទេសនៃការប្រើប្រាស់ជង្គង់របស់គាត់គាត់ជឿជាក់ថាកម្លាំងមិនមែនមានតែនៅក្នុងកណ្ដាប់ដៃនោះទេប៉ុន្តែមាននៅគ្រប់ផ្នែកនៃរាងកាយនៅក្នុងការប្រកួតនីមួយៗគាត់តែងតែប្រើប្រាស់ជង្គង់ដើម្បីទប់ទល់និងផ្ដួលទៅលើដៃគូប្រកួតរបស់គាត់អ្នកទស្សនាមើលហើយភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះស្នៀតជង្គង់របស់គាត់ជង្គង់របស់ហាន់ពីក្លាយជាសញ្ញានៃភាពខ្លាំងនិងភាពក្លាហានដៃគូជាច្រើនតែងតែប្រុងប្រយ័ត្នយ៉ាងខ្លាំងនៅពេលដែលគាត់ប្រើប្រាស់ជង្គង់ប៉ុន្តែទោះបីជាប្រុងប្រយ័ត្នយ៉ាងណាក៏ដោយក៏មិនអាចគេចផុតពីការប្រើប្រាស់ជង្គង់របស់គាត់បានឡើយ។